សត្វរមាសចិត្ត500ក្បាលត្រូវបានបានសម្ lambda នៅ ஆப்பிரிக்க ខាងត្បូងរដ្ឋាភិបាលក្នុងថ្ងៃអង្គារកន្លងទៅបាននិយាយថាសត្វរមាសចិត្ត500ក្បាលត្រូវបានសម្ lambda ដោយការបបាញ់នៅប្រទេស ஆப்பிரிக்க ខាងត្បូងកាលពីឆ្នាំ2023កើនឡើង11%បើធៀបទៅនឹងឆ្នាំ2022បើទោះបីជាមានការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលដើម្បីដោះស្រាយការជួញដូរស្នែងរមាសខុសច្បាប់ក៏ដោយ ក្រសួងបរដ្ឋឋានអាហ្វ្រិកខាងត្បូងបានបញ្ជាក់ថាសត្វរមាសចំនួន499ក្បាលត្រូវបានសម្លាប់នៅក្នុងឆ្នាំ2023ដែលភៀកច្រៅនៅក្នុងសួនឧស្ម័នគ្រប់ក្រងដេររ៉នចំណែកសត្វតោដែលត្រូវបានបាញ់សម្លាប់នៅក្នុងខេត្តខ្វាតសូលូណេតល់ភូមិខាងកើតវិញគឺនៅក្នុងឧស្ម័នហ៊ូលូវេអ៊ីហ្វូលូស៊ីដែលជាឧស្ម័នមានវ័យចំណាស់ជាងគេបំផុតរបស់ទ្វីបអាហ្វ្រិកតមួយប៉ុណ្ណោះមានចំនួន307ក្បាល ពាក្យពន់នឹងរបាយការណ៍នេះដែររដ្ឋមន្ត្រីក្រសួងបរិស្ថានអាហ្វ្រិកខាងត្បូងលោកស្រីបាបារ៉ាគ្រីស៊ីបាននិយាយថានេះគឺជាការខាត់បងដល់គូប្រជែងបំផុតបង្កឡើងដោយការបបាញ់នៅក្នុងខេតខ្វាសូលូណេថលគណៈដាល់ក្រុមពាហ៊ុវិនិច្ឆ័យកំពុងបន្តធ្វើការដោយមិនខ្លាចនឹងហត់ដើម្បីតុបស្កាត់លោកស្រីគ្រីស៊ីបានបញ្ထိုင်ថាភ្នាក់ងារអន្តរជាតិបានចាប់ខ្លួនជនសង្ស័យចំនួន49នាក់នៅក្នុងខេតខ្វាសូលូណេថលកាលពីឆ្នាំមុននៅទូទាំងប្រទេសអ្នកប្រមាណនឹងជួញដូរស្នែងរមាសចំនួន45នាក់ត្រូវបានកាត់ទោសនៅក្នុងតុលាការ African Tobacco គឺជាប្រទេសមានសាររមីះចរានជាងគេបំផុតនៅលើពិភពលោកនិងជាចំណុចក្តៅសម្រាប់ការប្រម៉ាញ់ដែលត្រូវបានជំរុញដោយក្រុមហ៊ុនពីបណ្ដាអាស៊ីដែលស្នាញរមីះត្រូវបានប្រើប្រាស់ធ្វើជាអុសតបុរាណសម្រាប់ជាបាល់ជំនឿយ៉ាងមានប្រសិទ្ធភាពគិតត្រឹមឆ្នាំ2023អញ្ញាធោឧស្យានជាតិជំរុញឲ្យនយោបាយថ្មីធ្វើតែឧបករណ៍ចាប់សម្ដីពុតកុហកចំពេលមានការប្រួយបារំថាគណៈកម្មការមួយចំនួនទំនោងជាលួចខុបខិិនជាមួយអ្នកប្រម៉ាញ់ គួរដឹងផងដែរថាស្នែងរមាសមានដើរើការខ្លាំងនៅក្នុងទីផ្សារងងិនពីព្រោះដំណ ্লাই របស់វិក្ពួរដែលធៀបទៅនឹងដំណ ্লাই មាសនិងគ្រឿងញៀនកូកាអ៊ីនកាលពីខែកញ្ញាឆ្នាំមុនសហភាពអន្តរជាតិសម្រាប់ការអភិវឌ្ឍធម្មជាតិដែលហៅកាត់ថា IUCN បានប្រកាសថាដោយសារមានកិច្ចខិតខំប្រឹងប្រែងអភិរក្សចំនួនសត្វរមាសបានកើនឡើងនៅទូទាំងទ្វីបអាហ្វ្រិក